អោញ៉ាសុដនប្រជាអិនជាអ្នកប្រាជ្ញអសរសាស្ត្រខ្មែរម្នាក់ដែលបានផ្សព្វផ្សាយតាមមធ្យោបាយដែលលោកអាចធ្វើទៅបាននៅគតិបណ្ឌិតនឹងការពិចារណាជ្រៅជ្រះដល់ប្រជាជនខ្មែរគ្រប់ស្រទាប់វណ្ណៈស្នាដៃសំខាន់សំខាន់របស់លោកមានជាអាគតិលោកនិរិះនគរវត្តសុភាសិតច្បាប់ស្រីរឿងអំបែងបែកលោកនិតិបកព្រះរាជពង្សាវតារខ្មែរកើតនៅឆ្នាំ1859នៅភូមិរកាកោងស្រុកមុខកំពូលខេត្តកណ្ដាលហើយទទួលមរណភាពនៅឆ្នាំ1924សុដន់ព្រះជាអិនត្រូវគេចាត់ទុកថាជាអ្នកនិពន្ធនៃសតវត្សទី20ព្រោះស្នាដៃរបស់លោកមួយចំនួនក្នុងចំណោមស្នាដៃទាំងអស់ប្រមាណ44មុខបានត្រូវវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតនិងទស្សនវិដ័យកម្ពុជាសូរិយៈយកមកបោះពុម្ពផ្សាយខ្លះៗក្រោយពេលដែលលោកទទួលអនិច្ចកម្មទៅស្នាដៃដែលសិក្សានុសិស្សខ្មែរស្គាល់ច្បាស់ជាងគេគឺគតិលោកដែលបានត្រូវបោះពុម្ពផ្សាយជា10ភាគគឺជាការនិទានរឿងផ្សេងៗដែលលោកបានដកស្រង់ចេញពីរឿងព្រេងខ្មែរពីរឿងកបើករបស់កវីបារាំងដូចជា Fabre de la Fontaine ជាដើមឬរឿងដែលមានគតិបណ្ឌិតខ្ពង់ខ្ពស់ដែលលោកយកមកពីប្រភពឥណ្ឌាតាមរយៈប្រទេសថៃដូចជាជាតកបញ្ចតន្ត្រស្រីហេតោប្រទេសជាដើមនៅថ្ងៃអាទិត្យនេះខ្ញុំសូមវិភាគនៅរឿងនិទានមួយរបស់លោកមានចំណងជើងថាសត្វឥន្ទ្រីរបស់ព្រះឥសូរដូចតទៅមានសត្វឥន្ទ្រីមួយជាទីគាប់ប្រទេសរបស់ព្រះឥសូរបើឥន្ទ្រីនោះវាចង់បានអ្វីឬចង់ស៊ីសាច់សត្វណាក្តីវាគ្រាន់តែទូលព្រះឥសូរថាវាបានសុបិនឃើញគឺជាការស្រេចព្រះឥសូរតម្រូវចិត្តវាដោយឥតខ្ចោះព្រោះតែរឿងនេះសត្វទាំងឡាយកើតក្តីក្តៅក្រហាយមហិមានឹងសត្វឥន្ទ្រីនោះតែពុំហ៊ានថាអ្វីទាំងអស់ព្រោះខ្លាចអំណាចព្រះឥសូរដែលជាម្ចាស់នៃសត្វលោកទាំងអស់ថ្ងៃមួយវាចង់ស៊ីសាច់ស្ដេចដំរីសគ្រានោះមានសត្វទីទុយមួយទុំនៅលើមែកឈើបានឃើញស្ដេចដំរីសម្ដាយនិងកូននាំគ្នាចុះទៅមុជទឹកនៅក្នុងស្រះមួយដោយក្តីកើតទុកឥតឧបមាមុននឹងប្រគល់ខ្លួនឲ្យសត្វឥន្ទ្រីយកទៅធ្វើជាចំណីបន្ទាប់ពីបានសាកសួរហេតុផលសពគ្រប់ទីទុយធានាខ្លួនដោះស្រាយបញ្ហានេះដោយនាំស្ដេចដំរីសទៅជួបនឹងព្រះឥសូរតែម្ដងក្នុងនាមខ្លួនជាម្ចាស់ស្ដេចដំរីសបានជួបព្រះឥសូរទីទុយសាកសួរព្រះឥសូរអំពីរឿងនេះព្រះឥសូរប្រាប់តាមដំណើររឿងគឺថាមកពីសត្វឥន្ទ្រីវាយល់សពឃើញដូច្នោះទីទុយមិនហ៊ានប្រកែកអ្វីទាំងអស់ប៉ុន្តែវាសុំដេកមួយស្រវេតសិនមុននឹងចេញដំណើរទៅវិញមួយស្របក់ក្រោយមកទីទុយធ្វើជាភ្ញាក់វិញហើយប្រាប់ព្រះឥសូរថាវាបានសុបិនឃើញរឿងមួយល្អណាស់ព្រះឥសូរសួរថាតើឯងបានសុបិនឃើញរឿងអ្វីទីទុយទូព្រះឥសូរថាវាសុបិនឃើញសម្ដេចព្រះនាងឧមាភក្កវតីជាព្រះរាជមហេសីរបស់ព្រះឥសូរចាប់ចិត្តស្រឡាញ់វាហេតុនេះព្រះឥសូរត្រូវតែប្រគល់នាងឧមាទៅឲ្យវាព្រោះថាសុបិនរបស់វាប្រកបណាស់កាលបើឮដូច្នេះព្រះឥសូរមានការក្រែក្រោតជាអតិបរមាហើយចោទទីទុយថានិយាយផ្ដេសផ្ដាសទីទុយថា
បើវានិយាយប្តេផ្ដាស់សត្វឥន្ទ្រីក៏ដូចតែវាអញ្ចឹងដែរនៅទីបំផុតព្រះអេសូក៏សពប្រទេសឲ្យដំរីសត្រប់ទៅវិញទៅរឿងសត្វឥន្ទ្រីនៃព្រះអេសូនេះដែលសុដន់ព្រេចិអិនបានយកមកសរសេរនិទានប្រាប់យើងជាការអើកឡើងអំពីជ័យជំនះនៃវិចារណញាណទៅលើទฤษฎីភូតផលគ្រប់បែបយ៉ាងដែលរមែងតែងតែបកស្រាយក្រិតក្រមនៃលោកយើងនេះដើម្បីបរិច្ចាគជីវិតសត្វលោកសម្រាប់បម្រើផលប្រយោជន៍ផ្ទាល់របស់គេដំរីជានិមិត្តរូបនៃអ្នកមានកម្លាំងខ្លាំងក្លាប៉ុន្តែដែលស្លូតបូតពូគឺកម្លាំងរបស់ប្រជាជនរបស់មនុស្សជាតិទាំងមូលហើយដែលនៅទីបំផុតត្រូវគេប្រមាថចង់យកទៅធ្វើជាឈ្នាន់ជាអាហារតែម្ដងរីឯទីទុយជានិមិត្តរូបនៃអ្នកប្រាជ្ញអ្នកបណ្ឌិតដែលខិតខំបកស្រាយក្រិតក្រមលោកយើងនេះឲ្យបានត្រឹមត្រូវដើម្បីជួយសត្វលោកឲ្យចេញផុតពីក្រញាំនឹងការបោកប្រាស់ផ្សេងៗរបស់ពពួកមនុស្សពាល